មកគ្រប់បងប្អូនណែបាទបងប្អូនមើលបាទនេះដំណើរទេសចរបាទណាទេបាទមកមកទឹកដីថៃហ្នឹងបាទណាចូលមកដល់ថៃហ្នឹងបងហើយក្តៅហួរថៃហ្នឹងបាទតុកថៃហ្នឹងក៏មកដល់ពេលសតុំមូលហេតុអីគេបាញ់គេបាញ់នឹងមកគេធ្វើឲ្យមេឃសតុំឲ្យមេឃភ្លៀងបានណាបងនៅស្រុកថៃហ្នឹងទេនេះឡានខ្មែរបងណាឡានខ្មែរណាឡានខ្មែរឃើញនេះឡានខ្ញុំឡានខ្មែរបងណាឃើញណាចូលមកដីថៃបងមកដល់ថៃនេះអសរថៃបងណាអសរថៃបាទហើយគេមេឃក្តៅថៃហួរថៃនៅព្រំបន្ទល់ឲ្យស្រុកខ្មែរក្តៅតែនៅថៃគេធ្វើឲ្យមានភ្លៀងតិចទៀតភ្លៀងណានេះគឺសកម្មភាពគេធ្វើហើយនេះមកភិចនិចចំមកនេះតំចេញព្រំបន្ទល់មកបានប្រហែលជាខ្ទង់20គីឡូដីបាទណានេះបាទអែមអែមសំខាន់នេះឡានថៃឡានថៃហើយគេបើកឆ្វេងហ្នឹងឡានថៃហ្នឹងណាហ៎